ុំតែវិញនឹងហៅតែអ៊ីដែរតែទុំទុំពេកអឺនឹងគឺចេះទៅតែដែលផ្លែត្រើនចាប់ដំកាត់ណាញាតិញោមឃើញថាផ្លែណាទុំកាត់បេះទុកក៏រែកទុកទៅវិញអឺនឹងគឺញោមទៅសួរថាមិនកាត់ណាបានទៅមកមើលតែសក់សក់មិនបេះទុកពូនបានហើយញោមក្លូនលឿនណាអឺគេបានមកធ្វើមកទៅទៀតក៏មានតែទៅហើយមានតាមមករេសតាមទៅមានមានឯសារនឹងព្រមព្រៀងនេះអឺជួយមើលមកតាមទីនេះបានតែតែវិញប្រកែងទៅសក់វិញតែមកទៅសក់ទៅទៅទៅហ្នឹងអឺបានតែតែតាមតែញាតិខ្ញុំក្តាំតែច្រើនមែនតើបងតែដល់ព្រមហើយចាប់ដើមញោមបិទថាទុកយូរទៅវាខ្លាចតែលួយចឹងហើយគេចេះក្តបេះដូចទុកបងទុំទុំទុំអស់ហើយអស់ស្រឹងខ្លះខ្លះហើយដល់ដល់ខំមែនតើបងI don't know.
បន្ទាប់ពីជីនឹងវងគឺមានជីសណ្ឋខ្វែងគឺហៅថាជីកំទេអានេះខ្ញុំកំអរមកដែរអានេះបន្ទាប់មកទៀតគឺអានេះគឺសណ្ឋនឹងមិនដឹងថាហៅឈ្មោះអីទេគឺវាមានជាតិជូរជូរបងហុកសណ្ឋនឹងគឺយើងហុកពលនឹងមិនសែវតាក់បីបានបងនឹងគឺងងងងតាមទិញខ្លែត្រូវតែចំណការបងងងដូចដើមងងផងហើយនឹងបន្តមកទៀតនឹងពូតនឹងពូតដែលមកចូលក្នុងប្រតិវត្តថ្ងៃ